សាយថ្មីម្ដងទៀតបាទជាមួយនឹងរឿងអ្នកក្លាហានទាំង3ឆ្លងភពដើម្បីអានចែកចាយជូនបងប្អូនថាតើរឿងនោះគឺល្អប៉ុណ្ណានិងគេនិយាយពីអ្វីបាទអញ្ចឹងអ្នកក្លាហានទាំង3ឆ្លងភពនេះគឺជារឿងភាគចិនបាទអញ្ចឹងដល់មកក៏ឲ្យផាត់ពេលទៅអាននឹងសម្រាប់បងប្អូនគ្នាបាទចាំបុរសអស្ចារ្យ3នាក់នៅសម័យរាជវង្សមេងបងធំមានឈ្មោះថាអាចុងហួរខ្លាំងពូកែខាងក្បាច់គុណឯប្អូនទី2មានឈ្មោះថាមានឈ្មោះថាជួគុំជួគួងត្រូវមានបញ្ញាឆ្លាតវៃជួគុំត្រូវមានបញ្ញាឆ្លាតវៃចំណែកប្អូនពៅលីជីងលីជីងចំជាអាមាតតូចដែលពូកែចំអិនអាហារអ្នកទាំង3ព្រោះតែដើម្បីស្វែងរកក្រុមមន្ត្រីអាក្រក់ដែលតាមសម្លាប់និងអ្នកមនាងដែលបាត់ខ្លួនចៃដំជួបនឹងពេលវេលាផ្លាស់ប្ដូរធ្វើឲ្យឆ្លងភពមក400ឆ្នាំក្រោយពីនៅក្នុងទីក្រុងហុងកុងបុរសវ័យឆ្លាតទាំង3បានឆ្លងកាត់នៅរឿងរ៉ាវជាច្រើនដែលពួកគេមិននឹកស្មានដល់ក្នុងជីវភាពបែបទំនើបរបស់មនុស្សសម័យថ្មីបាទរឿងនេះទីតោកណ្ដាលបរាណខ្លះដែរមើលទៅដូចជាទេវតាកំណត់ស្រាប់តែពេលមួយពួកគេបែរជាបានជួបអាប់ផ្សែង100ឆ្នាំមានម្ដងហើយនេះក៏ជាឱកាសចុងក្រោយដែលពួកគេអាចត្រឡប់ទៅសម័យរាជវង្សមេងវិញការសម្រេចចិត្តថាតួគួរនៅទីនេះធ្វើដំណើរធ្វើជាមនុស្សសម័យថ្មីឬក៏ត្រឡប់ទៅវិញបន្តទប់ទល់នឹងវាសនាឈឺចាប់កັບសម្រាប់រវាងពួកគេទាំង3នាក់យ៉ាងណាឬយ៉ាងណាកុំភ្លេចតាមដានទស្សនាលើកញ្ចក់ទូរទស្សន៍ PNN ពីថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍បាទអញ្ចឹងនឹងគឺជារឿងអានខ្លះចង់ពុកទាំង3អញ្ចឹងឥឡូវយើងចូលទៅមើលនៅឈុតឆាកផ្ទៃទាំងអស់គ្នាបាទនៅសម័យកាលបុរាណមានមេតបនឹងអ្នកប្រាជ្ញាច្រើនបានរួមដៃគ្នាការពាររាជវង្សមនុស្សបុរាណ3អ្នកគិតថាសង្គមសម្បត្តិឡើងបុរសាមនុស្សស្មានថាចៃដល់មកដល់សម័យថ្មីឈឺក្បាលណាស់អ្នកមនីទីនេះប្រវត្តិជាដំណាក់ថៃហើគឺការពី400ឆ្នាំមុនព្រោះតែអពុទ្ធហេតុចម្លែកបាននាំពួកគេមកដល់400ឆ្នាំក្រោយនាសម័យបច្ចុប្បន្នគួរតែបំភ្លឺអតីតកាលចោលរៀនធ្វើជាមនុស្សសម័យថ្មីនៅឯសន្ទុះបងមានឱកាសជួបសន្ទុះនៅនេះម្ដងទៀតពួកគេត្រូវរៀនសម្របខ្លួននឹងសម័យទំនើបខ្ញុំឈ្មោះជាតិឆុងហ៊ុនគឺជាមេតអបក្រេនឆ្នាំទី6នេះអូបងចាននេះវិញអាយ៉ាគឺជាស្ដេចចុងភៅតាគឺសក់ជាប់យកឲ្យពួកខ្ញុំនេះអរគុណលោកចារ្យស្លាញ់ខ្ញុំមែនទេនៅទីនេះធ្វើជាប្រុសរបស់ខ្ញុំទៅពួកខ្ញុំរកឃើញមជ្ឈបាយដែរត្រឡប់ទៅមហាមេវិញហើយអ្នកក្លាហានទាំង3ឆ្លងភពរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់បាទគឺរឿងក្លាហានឆ្លងភពពីពីម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់គឺពួកអាចមើលបានលើកញ្ចក់ទូរទស្សន៍ PNN បាទអញ្ចឹងទៅតោងការអានរឿងនេះជុំបងប្អូនជាទីស្ដាប់សូមចាប់តែប៉ុណ្ណឹងសូមគោរពនៅជំរាបលាសូមជូនបងប្អូនជួបតែសេចក្ដីសុខសេចក្ដីចម្រើនគ្រប់ប្រការ